ទស្សនាអ្នកទាំងអស់គ្នាឆ្នាំនេះជាឆ្នាំ2008ដែលមានភ្លៀងធ្លាក់នៅក្នុងប្រទេសកម្ពុជាក្នុងឈ្មោះចារុងខ្ញុំអាយុ10ឆ្នាំខ្ញុំមានបង